សួស្តីកូនសិស្សទាំងអស់ស្វាគមន៍មកកាន់ការសិក្សាស្តីពីការទិញទំនិញពីប្រទេសចិន How to buy from China នៅពេលបន្តិចទីនេះយើងនឹងបានសិក្សាពីទី1ការទិញទំនិញរាយតាមរយៈ website Taobao និង Tmall តើទិញដោយរបៀបណាទើបបានទំនិញល្អមានសុវត្ថិភាពនិងបានតម្លៃថោកទី2យើងនឹងសិក្សាពីការទិញទំនិញដុំតាមរយៈ website Alibaba តើសុំគេមើល sample បានយ៉ាងរបៀបណាចរចាតម្លៃបានយ៉ាងដូចម្តេចនិងទំនាក់ទំនងគេធ្វើ brand ឲ្យយើងបានយ៉ាងដូចម្តេចការសិក្សានេះចែកចេញជា3វីដេអូដែលវីដេអូទី1គឺជាវីដេអូដែលយើងកំពុងតែមើលនេះឯងដែលយើងនឹងស្វែងយល់ពី website ដែលយើងនឹងប្រើដើម្បីទិញទំនិញពីប្រទេសចិនចូលដល់វីដេអូទី2យើងនឹងសិក្សាពីការទិញទំនិញរាយហើយនៅវីដេអូទី3យើងនឹងសិក្សាពីការទិញទំនិញដុំតែមុននឹងចូលទៅដល់ការសិក្សាខ្ញុំមានរឿងមួយដែលខ្ញុំត្រូវនិយាយទៅកាន់សិស្សថ្មីនោះគឺនៅថ្ងៃនេះវាមិនត្រឹមតែជាថ្ងៃដែលអ្នកទាំងអស់គ្នានឹងរៀនអ្វីមួយពីខ្ញុំហើយខ្ញុំនឹងបង្រៀនអ្វីមួយដល់អ្នកទាំងអស់គ្នាប៉ុណ្ណោះទេតែវាក៏ជាថ្ងៃនៃការចាប់ផ្ដើមទំនាក់ទំនងគ្រូនិងសិស្សរវាងខ្ញុំនិងអ្នកទាំងអស់គ្នាផងដែរសម្រាប់ខ្ញុំពាក្យថាគ្រូវាគឺជាទំនួលខុសត្រូវដែលខ្ញុំត្រូវធានាឲ្យបានថាគ្មានសិស្សណាម្នាក់រៀនហើយប្រើការមិនបានរៀនហើយអនុវត្តមិនបានខ្ញុំនឹងនៅចាំជួយអ្នកទាំងអស់គ្នាតតែអ្នកទាំងអស់គ្នាអាចទិញទំនិញពីប្រទេសចិនបានដល់ខ្លួនអ្នកខ្ញុំនឹងនៅចាំជួយអ្នកទាំងអស់គ្នាតតែទំនិញពីប្រទេសចិនបានហោះមកស្ថិតនៅលើដៃរបស់អ្នកកុំឲ្យខាតពេលយូរនៅពេលនេះនៅក្នុងវីដេអូទី1នេះយើងនឹងធ្វើការស្វែងយល់ពី website ដែលយើងនឹងប្រើដើម្បីទិញទំនិញពីប្រទេសចិន website ទី1ដែលគ្នាយើងពាក្យច្រើនប្រកាសជាបានធ្លាប់លើហើយនោះគឺ Alibaba ដែលជា website ទិញទំនិញដុំអ្នកលក់នៅលើ website នេះភាគច្រើនរផុតគឺជារោងចក្រអញ្ចឹងបើយើងទិញតាម Alibaba នោះមានន័យថាយើងទិញពីរោងចក្រផ្ទាល់សម្រាប់អ្នករស់ស៊ីបោះដុំមានបំណងចង់យកផលិតផលមកលក់ឬធ្វើ brand ផលិតផលដល់ខ្លួនឯង Alibaba គឺជាជម្រើសសម្រាប់អ្នក website នេះសរសេរជាភាសាអង់គ្លេសនិងមានលក្ខណៈងាយស្រួលសម្រាប់អ្នកដែលចេះភាសា website ទី2នោះគឺ Taobao ដែលជា website លក់ទំនិញរាយដែលមានលក់ទំនិញរាប់លានមកទិញនៅលើ Taobao អ្នកនឹងទទួលបានទំនិញដែលមានតម្លៃថោកបំផុតប៉ុន្តែអ្នកក៏ត្រូវចេះមើលអ្នកលក់ឲ្យបានច្បាស់ជាមុនសិនមុននឹងអ្នកទិញផងដែរព្រោះនៅលើ Taobao នរណាក៏អាចលក់បានដែរទោះបីជាអ្នកនោះគ្មានក្រុមហ៊ុនគ្មានហាងក៏ដោយយើងនឹងសិក្សាលម្អិតពីអ្នកលក់នៅលើ Taobao នៅវីដេអូបន្តនៅពេលនេះយើងចូលដល់ website ទី3នោះគឺ Tmall ដែលជា website លក់ទំនិញរាយដែលមានលក់ទំនិញរាប់លានប្រភេទរាប់លានមុខដូចទៅនឹង Taobao ដែរខុសគ្នាត្រង់ថា Taobao នរណាក៏អាចលក់បានតែសម្រាប់ Tmall វិញអ្នកដែលអាចលក់បាននៅលើ Tmall តើតែអ្នកនោះមានក្រុមហ៊ុនមានហាងមានច្បាប់រស់ស៊ីត្រឹមត្រូវទើបអាចលក់បានដូចនេះការទិញនៅលើ Tmall គឺមានសុវត្ថិភាពខ្ពស់ជាងការទិញនៅលើ Taobao ហើយសម្រាប់អ្នកដែលនិយមប្រើផលិតផល brand website មួយនេះគឺជាជម្រើសសម្រាប់អ្នកការបើកទៅ Tmall គឺជា website មួយនៅក្នុង Taobao ឬនិយាយស្រួលស្ដាប់ Tmall គឺជាកូនរបស់ Taobao តែដើម្បីបង្កើតភាពងាយស្រួលដល់អតិថិជន Taobao បានចាប់ website នេះឲ្យនៅដាច់ដោយឡែកជា website មួយផ្សេងទៀតដើម្បីឲ្យអតិថិជនងាយស្រួលទិញអ្នកចង់ទិញទំនិញទូទៅចង់បានតម្លៃថោកមក Taobao អ្នកចង់បានទំនិញ brand មានសុវត្ថិភាពខ្ពស់ទៅ Tmall Taobao និង Tmall គឺជា website សរសេរជាភាសាចិនតែអ្នកមិនចាំបាច់បារម្ភទេថាអ្នកមិនចេះចិនមិនអាចទិញបានសូមកុំបារម្ភថាលោកគ្រូខ្ញុំមិនចេះចិនផងធ្វើម៉េចទើបទិញបានទៅកុំបារម្ភព្រោះទី1សម័យនេះហើយបើអ្នកតើតចេះចិនទើបរស់ស៊ីជាមួយចិនបានចេះបារាំងទើបរស់ស៊ីជាមួយបារាំងបានចេះអារ៉ាប់ទើបរស់ស៊ីជាមួយអារ៉ាប់បានអញ្ចឹងមានន័យថាអ្នកដើរក្រោយគេហើយគេប្រើតែ Google Translate រនាំងភាសានឹងត្រូវបានដោះស្រាយយើងនឹងសិក្សាលម្អិតពីការប្រើ Google Translate នេះនៅក្នុងវីដេអូបន្តទី2ដើម្បីទិញពី website ទាំងពីរនេះបានអ្នកមិនចាំបាច់ទៅចេះគ្រប់ម៉ាត់គ្រប់ពាក្យដែលគេសរសេរនោះទេមិនចាំបាច់អានឲ្យអស់ពាក្យអស់សេចក្តីនោះទេ
អ្វីដែលយើងត្រូវមើលនោះគឺអ្វីដែលយើងត្រូវការនោះគឺចំណាំពាក្យគន្លឹះចំណាំ logo ចំណាំសញ្ញាតែប៉ុន្មានចំណុចប៉ុណ្ណឹងគឺបានហើយក្រៅពី website 3នេះនៅមាន website ជាច្រើនទៀតនៅចិនដូចជា AliExpress ដែលជា website លក់រាយសរសេរជាភាសាអង់គ្លេសងាយស្រួលទិញប៉ុន្តែបញ្ហានៅត្រង់ថា AliExpress ផ្ដោតលើជនបរទេសតម្លៃផលិតផលនៅលើ AliExpress ដាក់សម្រាប់ជនបរទេសខុសពី Taobao និង Tmall ដែលជា website សម្រាប់ជនជាតិចិនតម្លៃដាក់សម្រាប់ជនជាតិចិនតម្លៃទំនិញនៅលើ Taobao និង Tmall ថោកជាង AliExpress ឆ្ងាយណាស់ហើយនេះហើយទើបយើងមកសិក្សាពី website មួយនេះ website មួយទៀតដែលគេនិយមប្រើដែរនោះគឺ gd.com ដែលជា website លក់ទំនិញដែលមានគុណភាពខ្ពស់លក់ទំនិញ brand brand ដូចគ្នាទៅនឹង Tmall ដែរឬនិយាយឲ្យខ្លី gd.com គឺជាគូប្រជែងរបស់ Tmall យើងនឹងមកសិក្សាពី website មួយនេះទេព្រោះដើម្បីទិញបាន website មួយនេះទាមទារឲ្យយើងមានអាសយដ្ឋាននៅចិនមានកុងធានាគារនៅចិនដែលខុសពី Tmall ដែលយើងអាចទិញបានដោយគ្រាន់តែប្រើ Visa card ហើយនេះហើយយើងគ្មានហេតុផលអីទៅសិក្សាពី website មួយនេះឡើយព្រោះយើងអាចទិញនៅលើ Tmall បានយ៉ាងស្រួលអូខេនៅពេលនេះខ្ញុំនឹងបញ្ចប់វីដេអូទី1ត្រឹមនេះប៉ុន្តែមុននឹងចូលទៅដល់វីដេអូទី2សូមអ្នកទាំងអស់គ្នា download កម្មវិធីទាំងអស់នេះជាមុនសិនមកកម្មវិធីទី1គឺ Alipay Alibaba Taobao Tmall Google Translate Currency និង Gmail download វាហើយដាក់វាមួយដុំដូចខ្ញុំអញ្ចឹងមកដើម្បីងាយស្រួលប្រើប្រាស់វានៅក្នុងវីដេអូបន្ទាប់ខ្ញុំសូមបញ្ជាក់ផងថាការសិក្សានេះគឺធ្វើឡើងតែតាមរយៈទូរស័ព្ទដៃប៉ុណ្ណោះដូច្នេះសម្រាប់អ្នកមិនចេះកុំព្យូទ័រមិនចេះភាសាអ្នកនឹងអាចសិក្សាមេរៀននេះបានដោយគ្មានបញ្ហាប៉ុន្តែប្រសិនបើអ្នកមានបញ្ហាអ្នកអាច inbox មកកាន់ page របស់ខ្ញុំបានខ្ញុំនិងក្រុមការងារនឹងនៅចាំជួយអ្នកទាំងអស់គ្នាជានិច្ចខ្ញុំនឹងនៅចាំជួយអ្នកទាំងអស់គ្នារហូតតអ្នកអាចកំងទំនិញជើងទី1របស់អ្នកបានដោយគ្មានបញ្ហានៅពេលនេះជួបគ្នានៅក្នុងវីដេអូទី2ដែលយើងនឹងសិក្សាពីការទិញទំនិញរាយតាមរយៈ website Taobao និង Tmall